សួស្តីអ្នកនរថ្ងៃនេះមកជួបរកណាទីរ៉ៃហើយខ្ញុំពិតជាសុំទោសហើយមែនតើដែលមួយរយៈនេះខ្ញុំបានចេញរឿងខ្ញុំក៏ចង់ចេញរឿងដែរតែខ្ញុំមិនហ៊ានវល់នៅចំពោះមុខអ្នកដទៃព្រោះខ្ញុំខ្លាចខ្មាស់គេឥឡូវនេះក៏បានខាត់ពេលយើងមកតាមដាននៅ Win Breaker នៅ chapter ទី3ដល់គ្នាឥឡូវនេះខ្ញុំមកបដូរប្រើពាក្យថា chapter វិញងាយស្រួលក្នុងការយល់បាទនៅបានស្អីយល់ឡើងយើងឃើញថានេះរ៉ៃបានប្រាប់ឲ្យសាការ៉ាបញ្ញាទីព្រោះចិត្តដល់ម៉ោងរៀនហើយតែសាររឿងថាកំដរណាទៅមើលគាត់ដាក់នេះចូលឲ្យម៉ាត់សិនពេលដាក់ចូលទៅមកគាត់ដឹងថាអូនំនេះឆ្ងាញ់របស់គេយាយគាត់នេះរ៉ៃក៏យកស្រាប់ដែរថានំនឹងពិតជាឆ្ងាញ់តែគាត់ថានៅតែឲ្យសាការ៉ាយើងបញ្ញាឡើងទៅយ៉ាត់មករៀនយើងឃើញថានៅមកសាលាគឺថាសបោទៅដល់ក្អែនឹងរូបអីផ្សេងៗនេះរ៉ៃរបស់យើងពិតជាសប្បាយចិត្តណាស់សាក៏បានចូលមកដល់សាលាសាការ៉ាពេលឃើញនៅសាលាមានរូបរាងចឹងគាត់ក៏ចាប់អារម្មណ៍គាត់ក្នុងចិត្តហើយនេះហើយជាសាលាដែលពោពេញទៅដោយជើងខ្លាំងជាច្រើនដូចជាហារគីអីហ្នឹងសាការ៉ាយើងក៏បាននិយាយហើយក៏បដិញ្ញាចិត្តថានឹងខ្លាចជាជើងខ្លាំងនៅក្នុងសាលាហ្នឹងនឹងខ្លាចជាអ្នកការពារទីក្រុងផងដែរពេលនោះនេះរ៉ៃក៏បានស្រីឲ្យសាការ៉ាមកមើលតារាងឈ្មោះតើឈ្មោះណាគេខ្លះដែលរៀងមើលពួកគេហើយពួកគេត្រូវរៀននៅថ្នាក់ណាអីចឹងទៅហើយពួកយើងក៏បានធ្វើការសូមចូលរួមទៅអស់ហើយដោយសារតែនេះរ៉ៃត្រូវរៀនថ្នាក់ជាមួយនឹងសាការ៉ាហើយសាការ៉ាថាអញទៀតអញនិស័យពេលហើយនេះរ៉ៃក៏បានធ្វើការពិនិត្យមើលនៅតារាងឈ្មោះម្ដងទៀតហើយក៏ឃើញថាមានអ្វីដែលមិនប្រក្រតីព្រោះនៅក្នុងនោះសបូតជើងខ្លាំងច្រើនមែនតើហ្មងអំឡុងពេលដល់ថ្នាក់ហ្នឹងសាការ៉ាក៏បានសួរដែរថាមានរឿងអីហើយធ្វើមុខដូចគំនិតចឹងមានបញ្ហាអីគាត់អាចជួយបានចឹងតែនេះរ៉ៃបាននិយាយប្រាប់សាការ៉ាថាតើឯងអាចធ្វើមុខញ៉ាំបានអត់ព្រោះនៅក្នុងនោះសបូតជើងខ្លាំងសាការ៉ាយើងក៏បាននិយាយថាបីហែងចង់លេខសើចមែនថាអត់ទេខ្ញុំមានបានចង់លេខសើចមកហើយដែលនេះរ៉ៃប្រាប់ឲ្យសាការ៉ាថាចឹងព្រោះនៅក្នុងពួករៀនសបូតជើងខ្លាំងចឹងបើបង្កើតសត្រូវមួយពួកគេកាន់តែច្រើនអត់សូវមានផលល្អម៉ានេះហើយនេះរ៉ៃខំនិយាយទៅប៉ែលាប់លេងមកកណោតែប៉ុន្តែមើលទៅឯងយើដឹងហើយគឺថាអត់មានខ្វល់ទេហើយនេះរ៉ៃបានសួរដែរហើយធ្វើស្អីពុតខ្លួនពីវាយពេលនោះនេះរ៉ៃនៅតែព្យាយាមប្រាប់សាការ៉ាយើងថាឲ្យព្យាយាមបង្កើតតំណែងជីជាងការវាយគ្នាចឹងណាតែសាការ៉ាយើងអត់មានស្ដាប់ទេនៅតែបង្កើតចំហគាត់គឺថាណាគេនៅខាងក្រោយទ្វារហ្នឹងគាត់វាយទាំងអស់តែញញ៉ៃពេលនោះតើឯងយើងចូលទៅដល់បើទ្វារសូក្តាំងហ្នឹងគេមកគ្រប់គ្នាហ្មងហើយមើលទស្សនភាពទៅដឹងនេះនោះសាការ៉ាក៏បាននិយាយថាខ្ញុំមកហើយខ្ញុំមកនេះដើម្បីវាយគ្នាយក top 1 ហើយមើលដល់ក៏មើលម្នាក់មើលមុខសាការ៉ាចង់មកអូននឹងកាត់អីហ្នឹងពេលនោះនេះថាចាប់ដើមដល់អាក្រក់ហើយខ្ញុំធ្វើមកនេះរ៉ៃបានចាថាទៅប្រវត្តិយើងគ្រាន់តែហឺមួយម៉ាត់និយាយថាមានអីល្អដែរតែនេះយើងក៏បានកត់សង្កល់ឃើញនៅបកគោចំនួន3រូបដែលបកគោ3រូបនោះសុទ្ធតែជាងខ្លាំងប្រចាំថ្នាក់ហ្នឹងហើយចឹងហើយនៅអនាគតទៅយើងនឹងបានឃើញពួកគាត់បានច្បាស់ជាងហ្នឹងក៏មានបរិសម្នាក់បានដើរមកឬសួរថាតើអ្នកគឺជាសាការ៉ាមែនទេតែពួកឯងយើងខ្មើមកហ្នឹងហើយមិនចង់បាញ់គ្នាពេលនោះនេះរ៉ៃបានថាហេកុំធ្វើចឹងមកអត់ស្ល្អគាត់រៀងមកទៅសុបាយចិត្តទេលើច្បាស់ជាបរិសម្នាក់នោះហើយតាមរយៈផ្នែកមួយរបស់លោកគាត់ក៏បានណែនាំឈ្មោះគាត់ថាគាត់ឈ្មោះយ៉ាងទៅពេលនោះសាការ៉ាបាននិយាយថាអូតើអ្នកមកពីប្រទេសអង់គ្លេសមែនទេខ្ញុំក៏ដូចគ្នាពេលនោះបានជាការសម្រាប់ទូប្រយឡើងមែនតើដោយគាត់បាននិយាយថាអត់ទេខ្ញុំមកពីជប៉ុនតាអត់ទេពេលនោះនេះរ៉ៃក៏បាននិយាយថាគាត់បាននឹកស្មានថាបែបហ្នឹងចេះលេខសចឹងទេព្រោះបើតាមគាត់ពិតទៅនៅក្នុងប្រទេសជប៉ុនគេហៅគាត់ថាស៊ូចឹងណានេះរ៉ៃក៏ដាក់ចិត្តស៊ូគាត់ទៅតែគាត់នឹងគឺជាស៊ូមែនទេពេលនោះប្រូស៊ូយើងក៏បាននិយាយថាអត់មានអ្នកណាគេស្គាល់ឈ្មោះរបស់ខ្ញុំទេបើគេស្គាល់តាមរយៈផ្នែករបស់ខ្ញុំចឹងណាទៅនេះរ៉ៃក៏បាននិយាយថាត្រូវហើយប្រូឯងនឹងគឺលោចងប់អីពេលនោះគឺថាសាកាគាត់មួយម៉ាស់មែនទេគាត់ចង់វាយគ្នាតែមិនដឹងគ្នាម្ដងគ្នានិយាយស្អីហ្នឹងពេលនោះប្រូស៊ូថាអ្នកពិតជាចង់វាយគ្នាពេលនោះនេះរ៉ៃពិតជាភ័យហើយមែនតើដោយសារតែប្រូស៊ូបានដើរទៅរកសាការ៉ាចឹងណាហើយតែមកសាការ៉ាបាននិយាយថាមិនថាមានអ្វីទេខ្ញុំទៅយកឈ្នះអ្នកនេះបានពិតជាសប្បាយខ្លាំងមែនតើព្រោះដោយសារតែស៊ូបានវាយសាការ៉ាទេដែលគាត់បានអបអរសាការ៉ាអំពីមកដល់ថ្នាក់ហ្នឹងចឹងណាព្រោះគាត់បានលឺច្រើនពីសាការ៉ាតាំងពីមកសមអីចឹងណាអ្នកដែលភ័យបុកពោះនេះវិញគឺថាឆ្ងល់ហើយមែនតើពេលនោះអ្នកនរគ្នាក៏បានឃើញថាម៉ែហើយមកសមហ្នឹងមាននៅក្រុមមួយហ្នឹងបានព្រួតគ្នាវាយក្មេងម្នាក់ប៉ុន្តែពួកគេអាចយកឈ្នះក្មេងម្នាក់នៅបានហើយសាសក្មេងម្នាក់នៅខ្លាំងចឹងណាពេលនោះអ្នកនរគ្នាឆ្ងល់ថាមកសមនេះមានរឿងអីគេតែចឹងបានពួកគេសួរប្រូស៊ូថាតើមានរឿងអីចឹងប្រូស៊ូក៏បានបកស្រាយថាតែអ្នកនរគ្នាចង់ចាំនៅរឿងមកសមមិនអត់ដល់មកសមហ្នឹងមិនមានអ្នកសិស្សប្រុសម្នាក់ហ្នឹងបានទៅវាយតតាំងគ្នាជាមួយនឹងនេះគឺមកក្រុមនៅក្នុងទីក្រុងប្រូស៊ូបាននិយាយថាហើយម្នាក់នោះគឺជាសាការ៉ារបស់យើងនឹងឯងពេលនោះនេះរ៉ៃបានសួរថាប្រវត្តិនឹងមានអ្នកធ្វើពេលទៅអ្នកនរគ្នាក៏បាននិយាយថាអូមែនហើយមកសមវិញរឿងល្បីខ្លាំងណាស់ក្នុងពេលសាលាក៏បានឃើញថាអ្នកនរគ្នាក៏បានមករោមចិត្តទៅគឺថាចង់សួរនាំរឿងសាការ៉ាច្រើនខាងមែនទេហើយឃើញថាអាអ្នកដែលបានលឺឆ្នែកគេទៅវិញមិនសមហ្នឹងគឺថាអៀនហ្មងពេលនោះនេះរ៉ៃក៏ចាប់បានគាត់ខ្ញុំចិត្តហើយស្នេហ៍ហើយដល់បែបនេះធ្វើរឿងមួយដ៏អស្ចារ្យហ្មងពេលនោះក៏មានសិស្សប្រុសម្នាក់សួរគាត់ថាតើគាត់មកទីក្រុងដើម្បីអ្វីទៅទោះអាយអត់មានចេះលាក់បាំងទេគឺថាគាត់មកនេះដើម្បីខ្លាចជា top ក្នុងសាលាចឹងហើយម្នាក់ពេលដឹងរឿងហ្នឹងគឺថាធ្វើមុននឹងធ្វើមុននឹងកៀងហ្មងពេលនោះនេះរ៉ៃក៏ពិតជាភ័យឡើងវិញក៏បាននិយាយថាមែនទេអាប៉ែហ្នឹងមិនមែនមកដើម្បីខ្លាចជា top 1ទេគាត់មកដើម្បីរកអានមកសាការ៉ាថាមិនដូចអាប៉ែហ្នឹងនិយាយទេហើយកុំមាត់មកគេដឹងពេលនោះពិតជាសប្បាយហើយតែគឺថាមានកៅអីមួយហោះកាត់ពីអ្នកហ្នឹងមកហើយនៅក្នុងថ្នាក់ហ្នឹងខ្ញុំមុននឹងភ្ញាក់ផ្អើលហ្មងព្រោះកៅអីហោះមកទាំងស្រុងហ្មងពេលនោះហើយយើងក៏បានឃើញថាអ្នកគប់កៅអីនោះមកហ្នឹងគឺថាពិតជាគួរខ្លាចមែនទែនហើយពេលនេះរ៉ៃដែលបានឃើញមុខអាប៉ែនោះហើយក៏ស្គាល់តែម្ដងចំណែកសាការ៉ាយើងបានចិត្តថាមែនទែនតែនេះរ៉ៃបានខ້ອຍកុំឲ្យគាត់វាយជាមួយអាប៉ែហ្នឹងអីព្រោះអាប៉ែហ្នឹងគឺជាស្ដេចបិសាចហើយតែពេលនេះដែលគេស្គាល់
គាត់ថាគឺជាអ្នកខ្លាំងបន្ទាប់ពីជើងខ្លាំងទាំង4ប្រចាំសាលានឹងមានឈ្មោះថាគូយោថូថារ៉ូស៊ូគីស៊ីតាហើយយើងក៏ចាប់ផ្ដើមឌឺហើយអាចជួយចាំមនុស្សចឹងតែពាក្យបោះស្រាយបានយល់ទៅព្រោះថាអពេនឹងសម្រុកចូលមកវាយតែម្ដងអត់មានដឹងថាអពេនឹងគុំសាការ៉ាយពីការទេគឺថាម្ដងហក់បៃតាំងបើមិនតិចទៅងាប់តែម្ដងហើយយើងក៏បានឃើញថានេះរ៉ៃត្រូវបានប្រូស៊ូទាញឲ្យមកកលៀនចំណាបេស៊ូគីស៊ីតាហ្នឹងត្រូវបានតួអាយុសរសើរឯពិតជាឆ្កែមួយដែលគួរកំណាចពិតមែនវ៉ាត់ពិតជាធ្វើយើងត្រូវចិត្តខ្លាំងណាស់ពីព្រោះអាចជាអ្វីដែលយើងចង់បាននោះបាននិយាយថាលោកពិតជាអស្ចារ្យណាស់កម្មឡាទីរបស់សាការ៉ាដូចជាការហោះហើរចឹងនិយាយថាល្អប្រកាច់បំផ្លៃបានប្រាប់ឲ្យសាការ៉ាយើងប្រងប្រយ័ត្នជាមួយស៊ូគីស៊ីតាទីព្រោះគាត់គឺជាជើងខ្លាំងបន្ទាប់ពីជើងខ្លាំងទាំង4ទៅហើយជាបាស្ដាប់ដល់ចោលលេបាបែកនឹងស្ទុះមកវិញដាក់មកដៃតួឯងយើងគិតផុតស៊ូក៏នៅតែរៀបរាប់ចឹងទៅថាព្រោះស៊ូគីស៊ីតាហ្នឹងបានចូលមុនពួកគេប្រហែលជាកន្លះឆ្នាំហើយគាត់គឺជាមនុស្សតែម្នាក់គាត់ដែលអ៊ុំមេបានទទួលយកដោយផ្ទាល់ហើយអ្នកនៅក្នុងសាលានេះមិនថាពីណាគេទេតែស្គាល់គាត់ដែរថាគាត់មកទៅដូចបិសាចចឹងយើងអាចថាគាត់តែជាបិសាចក៏បានដែរព្រោះមកទៅគាត់ញ៉ាំមុខងប់នៅក៏មានsomeអ្នកសួរប្រសូហេអីមិនឈប់ពួកគេតែប្រសូថាថាអ្វីបានជាអ្នកមិនឈប់ពួកគេទៅតែក្មេងនិយាយថាពួកយើងមិនអាចទេព្រោះពួកគេនឹងប្រជែងខ្លាំងពេកនៅក្មេងហ្នឹងក៏បាននិយាយថាបើសិនជាប្រសូមិនម្លឹកទេពួកគេគាត់ជាដេញចេញអ៊ីមខានទៅយើងក៏បានឃើញថាស៊ូវីស៊ីតាបានវាយមួយដៃនេះមកចង់ក្រោយតែតើយើងផ្លាត់ស្នៀបល្អដូចថយក្រោយទៅស៊ូវីស៊ីតាបានរៀបដាក់មួយដៃទៀតហើយអ្នកអរគ្នាក៏គិតថាសាការ៉ាយើងច្បាស់ជាចប់ហើយព្រោះតែមួយដៃនេះគឺថានឹងទៅខ្ទប់ហើយនៅសាការ៉ាយើងផ្លេចលឺមែនតើដល់ប្រើក្បាច់ខ្សែដើម្បីដកបន្ទុយវត្តចំចការរបស់ស៊ូវីស៊ីតាមួយតំហើយទៅឲ្យស៊ូវីស៊ីតាឈាមចំោះឆ្វាយតែម្ដងអ្នកដល់ពេលប្រជាភាពអស់ឡើងមែនតើព្រោះមានណាគេអាចវាយត្រូវតែជើងខ្លាំងបន្ទាប់ពីជើងខ្លាំងទាំង4បានទេព្រោះវាមកកម្រខ្លាំងមែនតើសាការ៉ាយើងក៏បាននិយាយហើយថាអាចពិតជាខ្សោយខ្លាំងណាស់ខ្សោយជាមនុស្សទាំងអស់នោះទៀតវ៉េរីសាច់ចាអ្នកដល់គ្នាចាំបន្តិចខ្ញុំសុំទោសហើយមែនតើដែលបានអានឈ្មោះរបស់គាត់ខុសតែក៏ប៉ុន្តែគាត់មានឈ្មោះថាហ្គីថារ៉ូស៊ូគីស៊ីតាទេតែខ្ញុំបានជាអានខេយ៉ាកូធូគីស៊ីតាវិញអើយដល់កហើយនេះខ្ញុំនេះ